bài chát cái đàm sài chỉ tu tao á phía trên bề cái thôi bài chát kê nị dùng gió cái đàm sầm mất rưỡi môi co kêu sầm mất bằng con bằng kia anh chẳng là rưỡi môi có mất anh chẳng tao bên tai thằng anh ấy khi mà bắt bằng phone bị rồi bị thôi bài chát cái đàm sài mà đòn rồi anh để lên chẳng á phải hai chỉ sang lại men ở rưỡi môi co trong đằng tha ruột chìt vì chẳng mấy đôi cái đàm sầm mất rưỡi môi co bằng con bằng kia kêu sầm mất đại rưỡi co ở ra sầm bắt tha ruột chìt vì ở đôi khné tè mấy bàn tha đôi nè cứ vì ngành chieng nưng ai mà hộp ai cái đau ai ơi ta pel thơ toal ta jeung chap mok phliem phliem chap mok pi kalaing da vi ruoh nou phliem phliem yok mok thveu phliem phliem teub vi mien chiet chngoy chngành tae mdong chang hai kreung samot pel le hộp nưng mần dal chap ban mok phliem phliem te mien a khlas ko dak knong tu te ko toal tae vi trecheak toal tae reng ai chang tae pantae samrap kdam srae vuoy nha jeung yok mok thveu ni cứ chap mok phliem phliem pi srae thmey thmey tae mdong teub ខ្ញុំនិយាយថាបាយឆាក្តាមស្រែនេះហាររសជាតិប្រកបជាឆ្ងាញ់ជាងបាយឆាក្តាមសមុទ្រដែរអ្វីដែលពិសេសជាងនេះទៅទៀតគឺក្តាមស្រែជាក្តាមធម្មជាតិវារស់បែបធម្មជាតិដោយសារតែគ្មានអ្នកចិញ្ចឹមគ្មានអ្នកណាឲ្យចំណីវាអីទេគឺវារស់នៅដោយខ្លួនឯងហើយយើងទៅចាប់មកពីតាមស្រែតាមអីតាមបឹងបួរអីអញ្ចឹងទៅបានមកភ្លាមភ្លាមយកមកធ្វើហូបភ្លាមភ្លាមស្រស់ស្រស់ល្អគឺឆ្ងាញ់ណាស់អញ្ចឹងតោះទៅមើលពីរបៀបធ្វើរបស់យើងមុនដំបូងយើងបានក្តាមត្រូវលាងទឹកដោះស្រះដោះអីវា4 5ទឹកឲ្យស្អាតទៅបន្ទាប់មកយកវាមកហែកហើយយើងបុកវាដាក់ស្នូកវាផ្សេងយើងបុកយកតាខ្លួនហើយជើងដៃវានឹងបានហើយយើងបុកវាឲ្យម៉ត់ហើយយើងយកវាមកពូតយកទឹកបងប្អូនពូតយកទឹកដោយសារតែក្តាមនឹងគេមិនដែរហូបកាទេគេហូបតែទឹកវាទេអញ្ចឹងហើយយើងពូតយកទឹកដាក់ទឹកតែបន្តិចពូតវាមកឲ្យវាចេញជាតិអស់មកហើយយើងពូតម្ដងហើយយើងបុកហើយពូតបុកហើយពូតពីរម្ដងទៅដើម្បីឲ្យវាអស់បន្ទាប់មកនឹងយើងយកវាដាក់មកចំអិននៅលើខ្ទះដាក់ខ្លាញ់តែបន្តិចមកហើយចាក់ចូលខ្ទះមកឆាវមកឃើញថាវាឆ្អិនហើយអាទឹករាវរាវហ្នឹងគឺវានៅផ្សេងចំណែកឯសាច់ក្តាមវិញវាឡើងកកដុំដុំយើងងាយស្រួលក្នុងការដួសយើងដួសវាអញ្ចឹងមកហើយដើម្បីយើងយកទៅដាក់ក្នុងបាយឆារបស់យើងយើងដួសវាទុកមួយឡែកទៅហើយបន្ទាប់មកហ្នឹងក៏យើងទៅដាក់ខ្ទះលើចង្ក្រានម្ដងទៀតអញ្ចឹងទៅដើម្បីយើងធ្វើបាយឆារបស់យើងអញ្ចឹងណាបងប្អូននេះឃើញអត់សាច់វាឡើងស្អាតមែនទែនតែម្ដងបន្ទាប់មកយើងចាក់ខ្លាញ់មកហើយយើងដាក់បំពង់ខ្ទឹមសខ្ទឹមក្រហមដាក់ម្ទេសដាក់ស្ករអីចូលក្នុងហ្នឹងទៅដើម្បីធ្វើបាយឆាយើងឲ្យតែពេលធ្វើក្តាមហូបអញ្ចឹងខ្ញុំនឹកឃើញកាលខ្ញុំនៅតូចតូចឯងបងប្អូនរឿងគួយអស់សំណើចណានិយាយទៅអត់ចង់និយាយទៅខ្មាស់គេប៉ុន្តែចង់និយាយឲ្យបងប្អូនដឹងតិចថាមានពីណាគេឆោតដូចខ្ញុំដែរឬក៏អត់អញ្ចឹងណាកាលនៅតូចតូចម៉ែគាត់ឲ្យបុកក្តាមហើយគាត់ឲ្យយកក្តាមហ្នឹងទៅធ្វើហូបអីអញ្ចឹងណាដល់ពេលយកទៅស្លបុកទៅពូតអាទឹកនឹងចោលអស់យកតាកាកាហ្នឹងយកមកស្លមានអីហូបមានកើតណាបងប្អូនអើយព្រោះថាពេលយើងពូតទៅវាអស់ជាតិដែរជាតិនៅទឹកនឹងឯងតាមពិតក្តាមគេហូបអាទឹកនឹងឯងហើយអាទឹកហ្នឹងពេលយើងចាក់ដាក់ចូលទៅក្នុងសម្លទៅវាកកដុំដុំដូចសាច់ត្រីសាច់អីអញ្ចឹងសំណាងដែរកាលហ្នឹងអាទឹកហ្នឹងអត់ទាន់ចាក់ចោលយកមកស្លថាសាថ្មីបានហូបកំអីហ្នឹងអំបិលបាត់ហើយក្តាមហ្នឹងពេលដែលធ្វើហើយហ្នឹងគឺខ្ញុំបុកខ្លះទេទុកខ្លះដាក់ទាំងមូលខ្លះយ៉ាងទៅទៅវាមានរសជាតិកាន់តែឆ្ងាញ់អញ្ចឹងណាក្តាមនេះវិញដង្កៀបធំធំណាបងប្អូនអើយនិយាយទៅខែនឹងក៏ពិតមែនប៉ុន្តែក្តាមនៅតែមានខ្លាញ់ច្រើនហើយក្តាមស្រែពេលដែលឆ្ងាញ់ជាងគេគឺពេលដែលវាមានខ្លាញ់ច្រើននឹងតែម្ដងខ្លាញ់វាវិញឡើងពេញឆ្នោកហើយឲ្យតែខ្ញុំធ្វើបាយឆាម្ដងខ្ញុំចូលចិត្តដាក់បន្លែច្រើនមុខដោយសារតែខ្ញុំនឹងចូលចិត្តបន្លែខ្ញុំដាក់ដូចជាការ៉ុតសណ្ដែកគួរប៉េងប៉ោះពេលហូបបាយម្ដងខ្វះជាតិបន្លែអត់បានទេតលតែមានបន្លែខ្លះៗអញ្ចឹងទៅទៅខ្ញុំចូលចិត្តហើយបន្ទាប់មកនឹងឆាបាយឡើងឆ្អិនរួចរាល់ហើយនឹងទៅដាក់សាច់ក្តាមចូលដោយសារតែសាច់ក្តាមវាឆ្អិនស្រាប់ហើយអញ្ចឹងយើងមិនបាច់ទុកយូរពេកទេដាក់តាមមួយផ្លែតគ្រាន់តែដាក់ហើយកូរត្រឡប់ទៅក៏វាឆ្អិនរួចរាល់តែម្ដងហើយបន្ទាប់មកដាក់ថែមទឹកត្រីបន្តិចទៀតដាក់ប៊ីចេងថែមបន្តិចទៀតអញ្ចឹងណាព្រោះថាខ្ញុំភ្លក់មើលមិញទៅឃើញថារសជាតិវាអត់ទាន់ល្មមអញ្ចឹងយើងថែមបន្តិចទៀតទៅព្រោះថាការធ្វើនេះគឺយើងធ្វើតាមចំណូលចិត្តខ្លួនឯងព្រោះថាធ្វើហូបខ្លួនឯងអញ្ចឹងណាកុំឲ្យធ្វើតាមចំណូលចិត្តគេព្រោះថាយើងហូបខ្លួនឯងប្រប៉ុណ្ណាឆ្ងាញ់យើងដាក់ប្រប៉ុណ្ណឹងទៅហើយយើងធ្វើបាយឆានេះហ่ะមិនបាច់តែបាយទៅតែដាំទេទោះមានបាយកកបាយអីក៏អាចធ្វើបានដែរអញ្ចឹងចំណាញ់ព្រលឹមឡើងបាយកកនៅសាលមិនដឹងធ្វើអីហូបយកមកឆាជាមួយក្តាមបែបនេះមកដឹងតែឆ្ងាញ់ហ្មងចំណាញ់ពេលវេលាហើយក៏មិនអស់លុយហើយក៏
chấm nén bài đai nó sao tiền chẳng dương cùng ao sao hai cháo dương trâu thì giọt một thửa ao miền bờ giàu chả lâu bài cha dương á rượu rồi hai con tầm mới cả đang thay chăng anh đai bài cha đam sai tầm nón á na mở một lượt từ ngọc kia mới chụp bài cùi chim mà đam tịt mới ao đang thay vị chiết và bận na mở lâu dương một lượt mới chiên món á chia bì xe sạch cả đam để dùng bột hay dùng màu cha cho mùi nè chiên món